ឧកាសាចៃរង្គវត្តយំកាយោសត្តានំមរណំកាលេឆាកេធវាសុសានេអបេតវិញ្ញាណោនិរដ្ឋង្វេកលឹងកិរង្វេបដ្ឋវិយង្វេអេកោកាកោសណោគិជោគិវោហដ្ឋៃភ្យៈគិសណោគិបរិវារិទ្ធវាអន្តរាយោកវីនឹងអន្តរាយបាត់ទៅអងអហង្អអនិច្ចាដោយធัวលោកថារលរូបទាំងឡាយស្លាប់ទៅជាខ្មោចអសោចរូបកាយគេដើរជាឆ្ងាយហៅរូបឥតភ័ព្វអោអនិច្ចាកាយហៅរូបរលាយលុងស្លាប់3ថ្ងៃរហត្រហើមស្បែកស្បើមពេកក្រៃមើលម្រាមជើងដៃក្រញេងក្រញាកថ្មិញស្ញេញសសងមើលរន់ច្រមងឈាមហូរថ្មីថ្មីចង្ការខូងខើចកំរងអាប់ប្រៃប្រានប្រោះប្រានស្រីគ្មានល្អត្រង់ណាមើថ្ងាស់ចេញចាសំបោសំបើម
ចាត់ដាច់ពីសមាត្រជីរូបរិទ្ធកំពិតដូចខ្លាក៏រៀងស្មាស្មារូបរៀងស្ដោកស្ដឹងពងហាមកំប៉ោងជើងដៃកែងកោងសន្ធោសន្ធឹងដើមទ្រូងចុកណែនចង្គ្រាំងរូបរឹងរូបនិងរំពឹងគូកិតអនិច្ចាលោប្រាំពីរថ្ងៃហើមដាច់សសៃប្រានប្រែកាយាចេញឈាមចេញផ្ទុងរលួយអត្តរារុយបែងក្នុងពុះពុំកំរើកដាច់អស់សសៃចចកស្វានស្វារកស៊ីសាច់ខ្មោចអសោចសាតោក្នុងព្រៃសាកោសពសត្វដិរិឆានលោប្រាំបួនថ្ងៃហើមដាច់សសៃរលួយរលេះរបេះបនិធានសាច់សឹងតែឆ្អឹងគេយកទៅចោលក្នុងព្រៃគ្មានញាតិណាមួយមាតាបិតាភរិយាទៅជួយស្មោះសរគ្មានមួយកំដរទេណាចូនអ្នកគូកិតអណែកអណិតអាចអងអង្គនិចារលរូបរលរៀងអ្នកនាងណាណាគូកិតអង្គនិចាកុំលោពេកឡើយចូនអ្នកសង្វាតសង្វេកថ្មីខ្មៀតកុំតង់កន្តើយស្ដាប់ធัวឲ្យជាងកំអ្នកប្រងើយបានធัวនឹងហើយនឹងនាំរូបបាជូនជួប្រងស្រីមែងពៀលចាំងក្តីគូកិតអនិច្ចាព្រះធម៌នឹងឯងជាស្ពានហើយណានឹងនាំអាត្មាដល់និព្វាន